ចម្ងាយប្រមាណ13គីឡូម៉ែត្រពីរាជធានីភ្នំពេញឆ្លងកំពង់ដរព្រែកលៀបទៅកាន់កោះដាច់មានរមណីយដ្ឋានមួយស្ថិតនៅក្នុងដីចម្ការដាំមនតូចៗប្របដៃទន្លេមេគង្គលើនៅក្នុងឃុំកោះអកញ៉ាតីស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលរមណីយដ្ឋាននោះមានឈ្មោះថាចម្ការស្នែលោកស្រីង៉ែតលីនាំក្រុមគ្រួសារទៅលេងនៅរមណីយដ្ឋានចម្ការស្នែឲ្យដឹងថារមណីយដ្ឋានចម្ការស្នែនេះមិនសូវមានអ្នកមកលេងច្រើនដោយសារតែដំណឹងពីរមណីយដ្ឋានមួយនេះហាក់មិនសូវផ្សព្វផ្សាយទូលាយមើលតាមទូឬគេផ្សាយទៅឃើញវាមានប្លែកចឹងទៅចង់មកលេងចេះមកទៅជួឡានមកទៀតអត់ដឹងថានៅចិត្តបកាយស្មានតែឆ្ងាយចំណែកលោកតុយប៊ុនរីជាភ្ញៀវទេសចរទៅពីភ្នំពេញដែរបានឲ្យដឹងថាគាត់មកលេងរមណីយដ្ឋានចម្ការស្នែញឹកញាប់គាត់ស្គាល់រមណីយដ្ឋាននេះតាមរយៈ Facebook ដែលម្ចាស់រមណីយដ្ឋានបង្ហាញពីអាងហែលទឹកក្នុងដៃទន្លេមេគង្គការចិញ្ចឹមនាងព្រមទាំងសកម្មភាពដំបានក្រមាផាមួងផ្ទះជនជាដើមភាគតិចភោជនីយដ្ឋាននិងកន្លែងកំសាន្តជាច្រើនទៀតដែលម្ចាស់រមណីយដ្ឋាននេះបានចែករំលែកតាម Facebook លោកអះអាងថាអាហារកម្មង់នៅរមណីយដ្ឋាននេះមានតម្លៃថោកជាងនៅកន្លែងដទៃទៀតហើយជាកន្លែងដែលធ្វើម្ហូបអាហារពីធម្មជាតិនិងមន្ស្រែការដែលខ្ញុំស្គាល់រមណីយដ្ឋានចម្ការស្នែនេះខ្ញុំមកជាញឹកញាប់ណាស់ដោយសារអីពីអ្នកប្តីប្រពន្ធខ្ញុំហ្នឹងនិយមពេញនិយមត្រង់ថានៅទីនេះមានខ្យល់អាកាសល្អជាស្គាល់ខ្យល់ធម្មជាតិពិតពិតហើយសំខាន់ជាងនោះទៀតហ្នឹងគឺម្ចាស់រមណីយដ្ឋានក៏មានការយោគយល់ច្រើនក្នុងការថ្លៃសេវាអញ្ចឹងវាខុសប្លែកពីរមណីយដ្ឋានផ្សេងៗភ្ញៀវទេសចរជាតិនិងអន្តរជាតិជាច្រើនបានចូលទៅកាន់រមណីយដ្ឋានចម្ការស្នែដើម្បីមើលការចិញ្ចឹមដង្កូវនាងទាញយកសូត្រដំណាំដើមមនយកស្លឹកធ្វើជាចំណីរបស់ដង្កូវនាងការត្បាញសំពត់និងក្រមាអំពីសូត្រការហែលទឹកកំសាន្តការសម្រានក្នុងផ្ទះជនជាដើមភាគតិចការទទួលទានអាហារកម្មង់និងសម្រាកយកខ្យល់អាកាសត្រជាក់នៃធម្មជាតិដៃទន្លេមេគង្គលើដ៏ស្រស់បំព្រងភ្ញៀវទេសចរដែលចង់ទៅកំសាន្តនៅរមណីយដ្ឋានចម្ការស្នែគ្រាន់តែឆ្លងដរព្រែកលៀបឆ្ពោះទៅកាន់កោះដាច់នៅពេលនោះមានក្រុមត្រីចក្រយានយន្តរមាក់តុកតុកទទួលដឹកភ្ញៀវពីកំពង់ដរកោះដាច់ទៅកាន់រមណីយដ្ឋាននោះដោយមិនចំណាយប្រាក់ការចូលទស្សនារមណីយដ្ឋានចម្ការស្នែភ្ញៀវជាតិតម្លៃមនុស្សចាស់ម្នាក់គឺ2000រៀលកុមារមិនគិតប្រាក់ទេសម្រាប់ភ្ញៀវអន្តរជាតិវិញម្នាក់1ដុល្លារឬ4000រៀលលោកយ៉ាងហ្គោអ្នករត់ត្រីចក្រយានយន្តពីកំពង់ដរកោះដាច់មករមណីយដ្ឋានចម្ការស្នែបានឲ្យដឹងថាពីមុនគាត់រត់រមាក់នេះមិនសូវបានលុយនោះទេប៉ុន្តែក្រោយពីម្ចាស់រមណីយដ្ឋានចម្ការស្នែបានចងក្រងពួកគាត់ជាសមាគមឲ្យទទួលដឹកភ្ញៀវពីកំពង់ដរកោះដាច់មករមណីយដ្ឋានក្នុងមួយជើងផ្ដល់កម្រៃ20000រៀលមកគាត់ក៏ចាប់ផ្ដើមមានជីវភាពក្រាន់បាលជាងសពមួយដងចំណេញផលប្រយោជន៍ច្រើនដែរយើងអត់ទៅណាឆ្ងាយអត់សូវចុះសាំងប្រេងច្រើនមានណាមួយយើងនៅចិត្តផ្ទះចិត្តសុបាយផងបានជួបជុំប្រពន្ធកូនសូមអំពាវនាវភ្ញៀវទេសចរទាំងអស់ដែលបានអញ្ជើញមកលេងនៅសហគមន៍នៅសួនចម្ការស្នែនេះសូមអញ្ជើញបានមកលេងកាន់តែច្រើនម្ចាស់រមណីយដ្ឋានចម្ការស្នែលោករិនណារ៉ាន់ឲ្យដឹងថារមណីយដ្ឋាននេះស្ថិតនៅក្នុងភូមិកោះតូចឃុំកោះអកញ៉ាតីស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលលាតសន្ធឹងលើផ្ទៃដីជាង3ហិកតាប្របមាត់ទឹកនៃដៃទន្លេមេគង្គលើលោកបន្តថារមណីយដ្ឋាននេះបង្កើតឡើងពីឆ្នាំ2013មកប៉ុន្តែប្រជាពលរដ្ឋជាច្រើនមិនសូវបានដឹងថារមណីយដ្ឋានចម្ការស្នែនេះនៅជិតរាជធានីភ្នំពេញនោះទេក្រោយពីមានការជួយផ្សព្វផ្សាយផ្ទាល់មាត់តាមរយៈមគ្គទេសទេសចរនិងតាមប្រព័ន្ធផ្សព្វផ្សាយមក3ឆ្នាំចុងក្រោយនេះមានភ្ញៀវជាតិនិងអន្តរជាតិមកលេងកំសាន្តច្រើនលោកអះអាងថារមណីយដ្ឋានចម្ការស្នែបានផ្ដល់ការងារឲ្យកសិកររស់នៅលើកោះអកញ៉ាតីជាង80នាក់បានចំណូលពីការងារត្បាញការចិញ្ចឹមនាងការលក់ដូរផលិតផលសម្រាប់អំពីសូត្រការចម្អិនម្ហូបអាហារជូនភ្ញៀវការដឹកជញ្ជូនភ្ញៀវដោយក្រុមរមាក់កង់3ការនាំភ្ញៀវចូលងូតទឹកក្នុងអាងឬជិះទាទឹកធាក់កំសាន្តលើផ្ទៃទឹកទន្លេមេគង្គការជួយរៀបចំផ្ទះជូនជាដើមភាគតិចជូនភ្ញៀវសម្រានជាដើមបុគ្គលិកនៅក្នុងហ្នឹងវា52នាក់ហើយហើយនៅខាងសមាគមតុកតុក32នាក់ផ្សេងទៀតអញ្ចឹងសមាគមតុកតុកហ្នឹងគឺពេលណាដែលមានភ្ញៀវអមរាតម្រូវថាភ្ញៀវកប៉ាល់មកអាហ្នឹងគាត់នេះចាប់ដើមហៅក្នុងសមាគមហ្នឹងហើយសមាគមហ្នឹងក៏ខ្ញុំជួយដែរខ្ញុំពីភ្ញៀវមកគឺខ្ញុំអត់យកលុយគាត់ទេភ្ញៀវជិះមកព្រីអត់គិតលុយក៏ប៉ុន្តែខ្ញុំអ្នក
ចេញទៅលើថ្លៃកម្រៃឲ្យទៅសមាគមតុកតុកមួយឬមួយកង់3មួយឲ្យ5ដុល្លារកង់3មួយគឺដឹង5ដុល្លាររមណីយដ្ឋានចំការស្នែមានបង្ហាញពីវប្បធម៌ដូនតាគឺការចិញ្ចឹមដង្កូវនាងទាញយកសូត្រនិងការត្បាញសំពត់សូត្របង្ហាញភ្ញៀវនិងសួនសัตว์កម្រមួយចំនួន